សម័យសង្គ្រាមថ្មីការខាតបង់របស់អាមេរិកហួសពីតម្លៃសម្ភារៈយោធាពិភពលោកកំពុងឈរមើលដោយក្តីបារម្ភខណៈដែលមជ្ឈិមបូព៌ាមិនមែនគ្រាន់តែជាវាលខ្សាច់ដែលឆេះកម្ដៅថ្ងៃទៀតឡើយប៉ុន្តែវាបានក្លាយជាឡអិតដែលកំពុងរំលាយសណ្ដាប់ធ្នាប់ពិភពលោកចាស់របស់អាមេរិកការវាយប្រហារលើមូលដ្ឋាន Prince Sultan មិនមែនគ្រាន់តែជាការផ្ទុះធម្មតាទេប៉ុន្តែវាគឺជាសញ្ញាប្រាប់ថាយុគសម័យថ្មីនៃសង្គ្រាមបានចូលមកដល់ហើយ 1. ហានិភ័យនៃការធ្លាក់ចុះនៃឥទ្ធិពលអាមេរិកធ្លាប់ជឿជាក់លើបច្ចេកវិទ្យាដែលគ្មានគូប្រៀបប៉ុន្តែពេលនេះខែលការពារត្រូវបានធ្លាយការវាយប្រហាររបស់អ៊ីរ៉ង់លើមូលដ្ឋានទ័ពអាកាសអាមេរិក Prince Sultan បានពោលពីចំណុចខ្សោយធំៗ3ការខូចខាតយុទ្ធោបករណ៍យន្តហោះចម្បាំងនិងហេដ្ឋារចនាសម្ព័ន្ធយោធាមានតម្លៃរាប់ពាន់លានដុល្លារត្រូវបានបំផ្លាញការបំផ្លាញយន្តហោះចម្បាំងចំនួនទី5ការផ្ទុះឆេះឃ្លាំងប្រេងយុទ្ធសាស្ត្រព្រមទាំងខូចប្រព័ន្ធរ៉ាដានិងបញ្ជាកាឋានការធ្លាក់ចុះនៃឥទ្ធិពលនេះជាលើកដំបូងដែលមហាអំណាចតំបន់ដូចជាអ៊ីរ៉ង់ហ៊ានវាយប្រហារចំគោលដៅអាមេរិកដោយផ្ទាល់និងមានប្រសិទ្ធភាពវាកំពុងធ្វើឲ្យសម្ព័ន្ធមិត្តអាមេរិកក្នុងតំបន់មជ្ឈិមបូព៌ាចាប់ផ្ដើមញៀមមន្ទិលលើខែលការពាររបស់វ៉ាស៊ីនតោនការគំរាមកំហែងដល់មន្ត្រីជាន់ខ្ពស់ការគំរាមកំហែងដល់លំនៅឋានរបស់មន្ត្រីអាមេរិកនិងអ៊ីស្រាអែលជាសារមួយបង្ហាញថាគ្មានទីតាំងណាមួយដែលមានសុវត្ថិភាពឡើយក្នុងសង្គ្រាមសម័យថ្មីនេះការប៉ះពាល់ដល់ប្រតិបត្តិការយោធាជាមួយនឹងចំនួនយន្តហោះ AWAC ដែលមានចំនួនកំណត់ក្នុងពិភពលោកប្រហែល31គ្រឿងប៉ុណ្ណោះការបាត់បង់សូម្បីតែមួយគ្រឿងគឺយន្តហោះតាមដានចលនាសត្រូវក្នុងរង្វង់ជាង300គីឡូម៉ែត្រក៏អាចធ្វើឲ្យចង្វាក់ប្រតិបត្តិការយោធាអាមេរិកទូទាំងតំបន់ត្រូវរអាក់រអួលនិងបាត់បង់ប្រៀបឈ្នះលើផ្ទៃមេឃ 2. លទ្ធភាពបញ្ចប់សង្គ្រាមរវាងការចរចានិងការឈ្លានពានទោះបីជាមានការប្រុងប្រយ័ត្នអំពីការវាយលុកតាមជើងគោកពីសំណាក់លោកត្រាំក៏ដោយប៉ុន្តែលទ្ធភាពបញ្ចប់សង្គ្រាមនៅតែស្ថិតក្នុងភាពស្រពឹងស្រពៃ 1. អន្ទាក់ភូមិសាស្ត្រអាមេរិកចង់ប្រើកណ្ដាប់ដែកដើម្បីបញ្ចប់ឥទ្ធិពលអ៊ីរ៉ង់ប៉ុន្តែការវាយលុកតាមជើងគោកលើប្រទេសដែលមានភូមិសាស្ត្រស្មុគស្មាញដូចអ៊ីរ៉ង់អាចនឹងក្លាយជាវាលពិឃាតសម្រាប់កងទ័ពអាមេរិកស្រមោល BRICS ឥទ្ធិពលរុស្ស៊ីនិងចិនគឺប្លុក BRICS អាចដើរតួជាអ្នកសម្រុកសម្រួលផងឬជាអ្នកផ្ដល់ជំនួយបច្ចេកវិទ្យាយោធាទៅអ៊ីរ៉ង់ផងដែលធ្វើឲ្យអាមេរិកមិនអាចយកឈ្នះដោយងាយស្រួលផងសង្គ្រាមនេះអាចបញ្ចប់ទៅបានលុះត្រាតែមានការព្រមព្រៀងអំពីតំបន់ឥទ្ធិពលថ្មីមួយ 3. វិបត្តិប្រេងនិងថាមពលនេះគឺជាចំណុចដែលប៉ះពាល់ដល់ពិភពលោកទាំងមូលអន្ទាក់ Hormuz បំណងរបស់លោកត្រាំអំពីការគ្រប់គ្រងប្រេងអ៊ីរ៉ង់ Strategy to take Iran's oil បានបង្កឲ្យមានប្រតិកម្មតបតយ៉ាងខ្លាំងជាក់ស្ដែងអ៊ីរ៉ង់បានបិទច្រកសមុទ្រ Hormuz តម្លៃប្រេងពិភពលោកនឹងហក់ឡើងដល់កម្រិតដែលមិនធ្លាប់មានឡើយការវាយប្រហារលើហេដ្ឋារចនាថាមពលគឺជាសញ្ញាអាសន្នថារាល់ប្រភពថាមពលទាំងអស់ក្នុងតំបន់ឈូងសមុទ្រពាសីគឺជាផ្ទាំងស៊ីបផលវិបាកសកលវិបត្តិថាមពលនេះនឹងធ្វើឲ្យមានអធិបតេយ្យខ្លាំងនៅអឺរ៉ុបនិងអាស៊ីដែលនាំឲ្យមានការផ្លាស់ប្ដូររចនាសេដ្ឋកិច្ចពិភពលោកងាកទៅរកការប្រើប្រាស់រូបិយប័ណ្ណផ្សេងក្រៅពីដុល្លារក្នុងការជួញដូរថាមពលសេចក្តីសន្និដ្ឋានអ្វីដែលយើងកំពុងឃើញនេះមិនមែនគ្រាន់តែជាការបាញ់គ្នានៅតំបន់មជ្ឈិមបូព៌ាទេប៉ុន្តែវាគឺជាការឈឺពោះសម្រាលកណ្ដាលនៃសណ្ដាប់ធ្នាប់ពិភពលោកថ្មីអាមេរិកកំពុងព្យាយាមរក្សាអំណាចចាស់ខណៈដែលមហាអំណាចថ្មីកំពុងងើបឡើងក្នុងសមរភូមិនេះអ្នកដែលឈ្នះមិនមែនជាអ្នកដែលមានអាវុធថ្លៃជាងគេនោះទេប៉ុន្តែគឺជាអ្នកដែលអាចគ្រប់គ្រងបានល្អជាងគេក្នុងការគ្រប់គ្រងហ្គេមបេះដូងមនុស្សនិងធនធានផែនដីអត្ថបទបណ្ឌិតញៀលរដ្ឋា